អស់ថ្ងៃនេះ unboxing របស់លេងថ្មីសម្រាប់យុវវ័យ2025ហើយយើង unbox ហ្នឹងបាទចាំមើលមើលវាជាអីបាទជាជនដើរទេបាទអានេះរបស់លេង ហើយជារបស់លេងរបស់ខ្ញុំណាបាទណាកាត់កេះបដ ாய் មកយកចេញមកទៀតហើយយកចេញកាត់ណាលើកអ្នកឯងគឺហើយឈោចឹងអញទុកសល់កេះចំណេញអញបានគ្រប់ឡានទេ ហើយឈោម កាត់ទេអាកាត់ចឹងមកចំណេញបានគ្រប់ឡានទេកេះនេះបាទបានរបស់លេងថ្មីហើយនេះស្រួលធ្វើការ បងប្អូនត្រូវការតម្លើងកាមេរ៉ាអីបងប្អូនអាចទាក់ទងមកកាន់សលិចបានបាទបងប្អូនត្រូវការទូរស័ព្ទជួសជុលគ្រឿងអេឡិចត្រូនិកកុំព្យូទ័រអីបងប្អូនត្រូវការអាចទាក់ទងមកកាន់សលិចបានបាទអរគុណច្រើនបងប្អូនអរគ្នា។